សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងរៀនតកតងជាមួយនឹងការប្រើប្រាស់ទៅលើ Shape Builder Tool អញ្ចឹងយើងមកមើល Shape Builder Tool ទាំងអស់គ្នានេះគឺជា Shape Builder Tool វាគឺជា tool មួយប្រើដើម្បីធ្វើការបង្កើត shape ដោយការលាយបញ្ចូល shape ជាច្រើនហើយនឹងប្រើដើម្បីធ្វើការលុបផ្នែកនៃ shape នឹងផងដែរហើយសង្កត់គីដែលយើងអាចប្រើប្រាស់បាននោះគឺ Shift បូកជាមួយនឹងអក្សរ M អូខេឥឡូវយើងមើលនេះរូបនៅក្នុងអ្វីដែលគេបង្ហាញយើងនេះគេចង់ធ្វើការបង្កើតពពកអញ្ចឹងគេប្រើប្រាស់ទៅលើរង្វង់ឬក៏ ellipse ជាច្រើនដាក់ត្រួតលើគ្នាហើយប្រើប្រាស់ shape builder ហ្នឹងដើម្បីធ្វើការបង្កើត shape ថ្មីជាពពកហ្នឹងអូខេឥឡូវយើងមើលនៅក្នុងក្តារការងាររបស់យើងមើលយើងមានយើងចង់ធ្វើការបង្កើតពពករបៀបនេះចង់បង្កើតដូចជាស្លឹកឈើរបៀបនេះហើយនឹងបង្កើតជាលោកខែរបៀបនេះអញ្ចឹងឥឡូវយើងចូលទៅទី1គឺយើង click select ទៅលើ ellipse មកយើងទាញបង្កើតប្រហែលគេមកធ្វើឲ្យមានរង្វង់ដាក់នៅត្រួតពីលើគ្នាអូខេអញ្ចឹងយើងមានរង្វង់ចំនួន4ឥឡូវខ្ញុំដាក់រង្វង់មួយទៀតអូខេខ្ញុំដាក់របៀបនេះមានទាញជាងក្រៅតិចមកអូខេអញ្ចឹងយើងត្រូវតែ select យកទាំងអស់តែម្ដងចុះយើង click ទាញរបៀបនេះមកដើម្បីធ្វើការ select ទាំងអស់បន្តមកទៀតគឺយើងចូលទៅ Shape Builder Tool ចុះយើង click ទៅលើ Shape Builder Tool ហើយបន្តមកទៀតយើងឃើញ cursor របស់យើងដូរនេះមានសញ្ញាលេខបូកអញ្ចឹងគឺប្រើដើម្បីធ្វើការកំបាយបញ្ចូលគ្នាអញ្ចឹងយើងគ្រាន់តែ click ទាញកាត់អូសទៅលើ object ដែលយើងចង់ធ្វើការបង្កើតវានឹងមកឃើញទេអូខេអញ្ចឹងគឺវាបានបង្កើត shape ថ្មីមួយដោយការលាយបញ្ចូលគ្នារវាង shape ជាច្រើនដែលមានលក្ខណៈជា ellipse ជារង្វង់ហ្នឹងដើម្បីធ្វើការបង្កើតជាពពកឥឡូវឧទាហរណ៍យើងចង់ធ្វើការបង្កើតស្លឹកឈើរបៀបនេះអញ្ចឹងគឺយើងប្រើប្រាស់ទៅលើ ellipse tool ខ្ញុំមាន ellipse មួយរបៀបនេះចុះមកហើយខ្ញុំធ្វើការclick វាចុចទៅលើ alt key ហើយទាញវារបៀបនេះអញ្ចឹងគឺយើងចង់បាន save ទៅនៅកណ្ដាលមួយនេះអញ្ចឹងគឺយើង click select លើវាមកហើយបន្តមកទៀតគឺចូលទៅប្រើប្រាស់ save builder អញ្ចឹងយើង click ទៅលើ save builder មកអូខេយើង click អានេះមួយពេលដែលយើង click មួយរបៀបហ្នឹងគឺវាបង្កើត save នៅក្នុងតំបន់ហ្នឹងមួយអញ្ចឹងឥឡូវខ្ញុំ move វាចេញអូខេខ្ញុំ move ចេញមកយើងឃើញអានេះគឺវាផ្ដាច់ចេញតែម្ដងអាហ្នឹងដែលយើងអត់ត្រូវការយើងអាចលុបចោលឬក៏ករណីមួយទៀតឥឡូវឧទាហរណ៍មួយទៀតគឺខ្ញុំធ្វើដូចមិនដែរអូខេខ្ញុំ select យកទាំងពីរហ្នឹងមកហើយចូលទៅប្រើប្រាស់ Shape Builder Tool ខ្ញុំ click ទៅវាក្នុងករណីនេះគឺខ្ញុំអត់ត្រូវការនេះទេអញ្ចឹងគឺខ្ញុំអាចលុបវាបានអញ្ចឹងខ្ញុំចុចទៅលើ Alt key ជាប់មក cursor របស់យើងដូរជាសញ្ញាលេខដកអញ្ចឹងយើង click ទៅលើតំបន់ណាដែលយើងចង់ធ្វើការដកវាចោលឬក៏លុបវាចោលតែខ្ញុំចង់លុបអានេះខ្ញុំ click អានេះមកឃើញទេ click មួយទៀតគឺវាលុបតែម្ដងពេលដែលយើង move ចេញគឺដោយសារតែវាត្រួតលើគ្នាអញ្ចឹងវាមាន2អញ្ចឹងវាផ្ដាច់សងខាងចេញ2អញ្ចឹងវានឹងបង្កើត shape 2ដែលត្រួតលើគ្នាហ្នឹងឥឡូវខ្ញុំលុបចេញមួយទៅអត់ត្រូវការអូខេឥឡូវមួយទៀតយើងចង់ធ្វើអានេះអញ្ចឹងគឺយើងប្រើប្រាស់ទៅលើ Shape Builder Tool ដែរក៏ប៉ុន្តែមុននឹងបាន shape ហ្នឹងគឺយើងត្រូវការប្រើប្រាស់ទៅលើរង្វង់ចំនួន2អញ្ចឹងយើង click ទៅលើ ellipse ចុចទៅលើ Shift key ចុះឲ្យទាញវាមកអូខេដើម្បីឲ្យវា move ល្អបន្តមកទៀតខ្ញុំ select លើវាចុចទៅលើ Alt ហើយទាញវាស្ទើម្ដងទៀតដើម្បីបាន2ឥឡូវខ្ញុំដាក់នេះទាញវាទៅមិនឲ្យវារៀងដូចជាលោកខែនេះអូខេអញ្ចឹងខ្ញុំ select យកទាំងពីរមកអញ្ចឹងយើងចង់បានឧទាហរណ៍យើងចង់បាននេះ shape របៀបនេះដែលវាត្រួតលើគ្នានឹងអញ្ចឹងយើងគ្រាន់តែ click ទៅលើ shape builder ហើយយើង click វាមកអញ្ចឹងគឺវាបាន shape ចំនួន3 1 2 3ឃើញទេ
ឬក៏ករណីមួយទៀតគឺយើងប្រើវាហើយខ្ញុំចុចត្រឡប់វាមកវិញទៅមួយទៀតគឺយើងលុបវាចេញតែម្ដងនេះអានេះយើងលុបវាយើងអត់ត្រូវការអញ្ចឹងយើងលុបវាយើង select លើវាមកហើយយើងចុចទៅលើ Save Mirror Tool ឬក៏យើងប្រើប្រាស់ទៅលើ Shortcut Key គឺ Shift Bonus M คลิกលើវាមកហើយយើងចុចទៅលើ Alt Key ជាប់ហើយយើងคลิกឃើញវាលុបតែម្ដងអញ្ចឹងវាសល់អ្វីយើងចង់បានឬក៏ករណីមួយទៀតវាអត់ខុសពីអាមុនទេយើង select លើវាមកហើយយើង click ទៅលើ Set Mirror Tool អញ្ចឹងយើង click លើនេះមួយមកអូខេអញ្ចឹងនៅសល់អានេះឃើញទេអញ្ចឹងយើងបាននេះប្រើប្រាស់អញ្ចឹងនេះយើងអត់ត្រូវការយើងលុបចោលមកអូខេអញ្ចឹងសម្រាប់មេរៀននេះគឺយើងបានរៀនតទៅជាមួយនឹងការប្រើប្រាស់ទៅលើ Set Mirror Tool ដែលមានសង្កត់ key គឺ Shift Bonus M គេប្រើវាដើម្បីធ្វើការបង្កើត shape ថ្មីមួយដោយការយក shape ជាច្រើនដាក់លាយបញ្ចូលគ្នាហើយមួយទៀតនោះគឺគេអាចប្រើវាដើម្បីធ្វើការលុបផ្នែក shape នឹងផងដែរក្រោយពេលដែលយើងបានធ្វើការយក shape នឹង combine បញ្ចូលគ្នាឬក៏លាយបញ្ចូលគ្នាឬក៏ដាក់ត្រួតនៅពីលើគ្នាអញ្ចឹងសូមអរគុណសូមជម្រាបលា